បុរសម្នាក់នេះបានដឹកសម្បកកង់ឡានជាច្រើនតែសំណាងមិនល្អក៏បានបែកកង់ឡានដែលកំពុងដឹកទៅវិញមានសម្បកកង់ជាច្រើនតែបែរជាមិនអាចជួយដូរកង់ឡានរបស់ខ្លួនឯងបានទៅវិញដោយសារតែគ្មានសម្បកណាមួយត្រូវជាមួយយ៉ានឡានរបស់គាត់ទេអកុសលមែនទែនពូការសេពគប់រាប់អានក៏មិនខុសគ្នាដែរពេលដែលសប្បាយផឹកស៊ីច្រៀងរាំសើចក្អាកក្អាយពួកម៉ាក់បនភឿនរាប់អាន3យប់3ថ្ងៃក៏មិនអស់ដែរតែពេលមានបញ្ហារកម្នាក់មកជួយគ្នាពេលមានអាសន្នមិនបានការរាប់អានមនុស្សក៏ត្រូវមានសិល្បៈនិងជំនាញដែរមនុស្សណាគួររាប់អានមនុស្សណាគួរដើរចេញកុំស្អប់គេព្រោះមនុស្សម្នាក់ៗមានរបៀបក្នុងការរស់នៅផ្សេងៗគ្នាបើយើងមើលទៅគេខុសប្លែកពីរបៀបរស់នៅរបស់យើងគួរដើរចេញចុះមិនចាំបាច់វែកញែកអីច្រើនទេព្រោះមានមនុស្សខ្លះគេមិនទទួលការពន្យល់របស់អ្នកឡើយរាប់អានមនុស្សមើលទៅលើទឹកចិត្តបើកចំហបេះដូងជួយផ្ដល់គំនិតយោបល់ល្អៗឲ្យគ្នាទៅវិញទៅមកមានឬក្រសំខាន់មើលលើគុណធម៌សច្ចធម៌ភាពស្មោះត្រង់និងសុចរិតភាព